និងជាជនជាទីគោរពសូមអរលោកអ្នកនាងងៀបមកទទួលជ្រាបនៅព័ត៌មានអន្តរជាតិជាបន្តដោយនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះជប៉ុនបានដឹងថាខ្លួនត្រូវຈັດឡាត់យន្តហោះចម្បាំងនៅរយៈពេលប្រហែលថ្ងៃចុងក្រោយនេះដោយសារតែសកម្មភាពនេះវាបទុកយន្តហោះចម្បាំងរបស់ជននៅដែនសម្បត្តិភិាកខាងត្បូងជប៉ុនហើយនឹងកោះតៃវ៉ាន់នេះក៏យើងទៅតាមការជប់ផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន REP នៅថ្ងៃទី10ខែមេសាឆ្នាំ2023 នៅថ្ងៃច័ន្ទជប៉ុនបានឲ្យដឹងថារយៈពេលប្រហែលថ្ងៃចុងក្រោយនេះខ្លួនបានຈັດលាត់យន្តហោះចម្បាំងឡើងទៅលើផ្ទៃអាកាសខណៈដែលក្រុមយន្តហោះចម្បាំងចិនបានធ្វើសកម្មភាពចោះចោតនិងហោះឡើងជិញពីនិវៀបទឹកយន្តហោះចម្បាំងមួយគ្រឿងដែលត្រូវបានបញ្ជូនមកកាន់ដែនសម្បត្តិការបៃភៈខាងត្បូងជប៉ុនហើយនឹងកោះតៃវ៉ាន់នេះបើយតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី10ខែមេសាឆ្នាំ2023និវៀបទឹកយន្តហោះចម្បាំង អង្គចិនសានតុងបាននឹងកំពុងធ្វើសកម្មភាពក្នុងដែនទឹកភិអាគ្នេយ៍កោះតៃវ៉ាន់ដែលជាផ្នែកនៃចំណតការឆ្លៃតតរបស់ចិនចំពោះចំនួនរាជរដ្ឋមេដឹកនាំដែនកោះនេះនឹងប្រធាន سف ិដាក់ំណាងរៀអាមេរិកនៅរដ្ឋកាលីហ្វ័រញ៉ាការពីពេលថ្មីថ្មីនេះយុធាជប៉ុនបាននិយាយថាខ្លួនបានតាមដាននាវាសានតុងរួមជាមួយនាវាយុធាអមដំណើរមួយចំនួនទៀតនៅក្នុងដំបន់ដែលស្ថិតនៅភ ieck ខាងត្បូងកោះមីយ៉ាកូរបស់ប្រទេសជប៉ុនចាប់តាំងពីថ្ងៃ សព្តាមុនក៏បញ្ជាក់ថាយោងតាមការអះអាងរបស់ទីក្រុងតុកឈូមកទល់ពេលនេះមានការចោះចោតនិងហោហាលសារបប្រហែល120ជើងនៅលើនាវាផ្ទុកយន្តហោះសានតុងដែលក្នុងនោះ80ជើងត្រូវបានធ្វើឡើងដោយយន្តហោះចំបាំងនិង40ជើងធ្វើឡើងដោយអធំភិក្ខជាកងស្វ័យការពារជើងទឹកជប៉ុនបានចាត់ឡាត់នាវាពីក្រុងអោយតាមខ្លំមើល ក្រមនាវារបស់ចិនគណៈកងស្វ័យការពីអាកាសជប៉ុនបានຈັດលាត់ក្រមយន្តហោះចម្បាំងរបស់ខ្លួនឡើងតែលើផ្ទៃមេឃដើម្បីឆ្លើយតបចំពោះសកម្មភាពហោះហើរនឹងចុះចតនៃក្រមយន្តហោះចម្បាំងរបស់នាវាសានតុង